ជម្រាបសួរថ្ងៃនេះថ្ងៃទី31ខែ7ឆ្នាំ2024បាទយើងធ្វើដំណើរមកណែបាទណែធ្វើដំណើរឆ្ងាយមកស្រុកមកចុងនគរបាទណែបងប្អូនឃើញលឹមនោះអានោះគឺជួរភ្នំដងរែកបងប្អូនអានេះយើងមកពីស្វាមកពីថ្មគូលមកដល់ស្វាយចេញពីស្វាយរត់តាមផ្លូវ56រត់មកស្វាយជេករត់មកប្រទេសឆ្មាហើយយើងរត់មកកោកម៉ូនតមកកោកម៉ូនយើងបត់វិញទៅយើងមកនៅទៅតាតំនបាទនេះក្រានជូនទស្សនិកភាពតែភ្នំដងរែកបងប្អូនខ្ញុំបាទបានថតដែលជួភ្នំដងរែកទេនេះគឺជួភ្នំដងរែកបងប្អូនបាទលាតសន្ធឹងព្រំដែនខ្មែរនិងថៃហ្នឹងគឺជួភ្នំដងរែកបងប្អូននេះគឺថាខ្ញុំបាទមកចុងនគរបាទមកព្រំដែនថៃតាមរយៈណែបាទណែគោកម៉ូនហើយចុះមកផ្សារតមន់ទៅផ្សារតមន់ទៅផ្សារតមន់បាទអរគុណបងប្អូននឹងជួនទស្សនីយភាពបាទជម្រាបលាបាទជម្រាបសួរថ្ងៃនេះខ្មែរកោហុំធ្វើដំណើរឆ្ងាយបាទយើងមកប្រាសាទតាមឿនបាទនៅព្រំដែនថៃបងប្អូនណែនេះណែជួរភ្នំដងរែកបាទបងប្អូនមើលទៅលាតសន្ធឹងបាទមានអីទេក្រាន់តាតានៅស្រុកភូមិនឹងថតអស់ហើយឥឡូវយើងមកតាមព្រំដែនវិញបងប្អូនមើលទស្សនីយភាពជាមួយគ្នាបាទអានេះយើងបុកទៅណែប្រាសាទតាមឿនបាទនេះភ្នំដងរែកបាទភ្នំដងរែកបងប្អូនលាតសន្ធឹងជាបណ្ដាលទេមកជីវិតបណ្ដាលបានមាននិស័យនឹងណែបានថតទេប៉ុន្តែខ្ញុំមាននិស័យកាតតែរត់ភៀសខ្លួនទៅថៃនោះគេដឹកដាក់ទន្លាក់លើភ្នំដងរែកនៅខាងសរិននោះបាទក្នុងធ្លាប់បាទបើវាមិនបានថតរូបទេបាទឥឡូវនឹងបានមកថតទស្សនីយភាពជួរភ្នំដងរែកនេះយើងធ្វើដំណើរទៅប្រាសាទតាមឿនបាទហើយបាទផ្លូវកស៊ូស្អាតល្អបាទហើយនេះខែភាសាបាទនេះខែ7ថ្ងៃទី31ឆ្នាំ2024បាទជូនប្រដិតនៅទស្សនីយភាពបាទណែធ្វើដំណើរមកតំបន់ភ្នំម្ដងបាទមកព្រំដែនបាទនេះមកប្រាសាទតាមឿនបាទបាទចុចបាត់ស្តាប់ចឹងជម្រាបលាបងប្អូនជួបគ្នាវគ្គក្រោយដាក់ពងមិនទេបលាក់ប៉ុណ្ណឹងមិនចោលបានទេឡើងភ្នំបងប្អូនបើយូរសួរយូរអត់ដាក់ពងមិនទេតើឡើងខ្លាំងមកចោតខ្លាំងបាទនេះទៅផ្លូវទៅប្រាសាទតាមឿនបាទឡើងទៅលើហ្នឹងឡើងទៅលើហើយបាទនៅនោះថាផ្សារតាមឿនហ្នឹងហើយត្រូវហើយជម្រាបសួរទៅផ្សារតាមឿនបាទតាដល់ផ្លាត់នេះហ៎បាទកន្លែងហើយបងអូទៅកន្លែងហ្នឹងឯងបាទបាទចឹងជោគខ្ញុំទេសួរក្មួយខ្ញុំបាទចាផ្សារតាមឿនឆ្ងាយទេឆ្ងាយទេបង100ម៉ែត្របាទអរគុណបាទ
គេអត់ឲ្យយល់ឡានទៅនេះបាទយើងមកដល់ឡើងប្រាសាទតាមឿនបាទរុកបាទព្រៃបាទកាត់ព្រៃភ្នំបាទបាទណែអញ្ជើញទៅឡើងប្រាសាទតាមឿនជាមួយខ្ញុំបាទណែណែរុកព្រៃក្រំថ្មបាទណែប្រាសាទតាមឿនហ្នឹងធ្វើថ្មបាយក្រៀមបងប្អូនអូប្រពន្ធនៅឈឺជាគង់អញ្ចឹងដល់ហើយនេះគង់មកបាទចុះចុះឡើងឲ្យស្រួលអូនបាទប្រពន្ធឈឺជាគង់ឥឡូវមកឡើងប្រាសាទតាមឿនបាទអូនអើយប្រយ័ត្នដល់តាលមៀលមកដូចយើងណែតន្លាក់អាឡឹកពីមកអញ្ចឹងអូនមកដល់ក្រោមអេបងនិយាយនឹងឲ្យបងនឹងវាស្អីទៅចុះមិនតន្លាក់អាឡឹកដូចគ្នាទេបាទថ្មបាយក្រៀមបងប្អូនបាទថ្ងៃនេះយើងដើរឆ្ងាយបាទដើរឆ្ងាយបាទអូបាទជម្រាបសួរបាទណែក្មួយខ្ញុំថានៅមុខនោះផ្សារនៅណាទេនៅនោះតាមបងអូទៅខាងណាទី2នៅនោះឡៃផ្សារតាមឿនផ្សារទៅមានតែផ្សារតាមឿននេះផ្សារប្រាសាទតាមន់ថាផ្សារតាមន់ផ្សារតាមន់បាទណែឯងទៅរកក្មួយនៅណាទៅចុះខិតអីមុខមកណែទៅរកក្មួយនៅណាចូលបាទឈ្មោះសុវណ្ណអ៊ំសុវណ្ណអ៊ំសុវណ្ណបាទណែទៅទៅហ៊ានយាមនៅចឹងដែរប៉ុនអត់មានឈ្មោះក្រៅឲ្យហៅផ្សេងចាំមើលណែខ្ញុំទៅវាអត់ចូលទៀតណាមកដល់ហ្នឹងថាអត់មានសេវាបាទអានេះឡើងលុចចប់ទៅវិញដែរមានថោកទៅដល់ណាទៀតអត់មានទេអត់មានផ្សារទេប្រពន្ធហើយចូលមិនក្មួយឯងប្រាប់ថាមកផ្សារតាមឿនអូផ្សារគិតមិនថាផ្សារតាមឿននេះយើងស្នាប់បានហ្នឹងហ្នឹងហើយហើយនោះមាននិស័យនឹងផ្សារថតទៅបាទបងប្អូនយើងមកដល់ផ្សារតាមឿនមករកក្មួយគេថាផ្សារតាមឿនដល់មកឡៅសួរគេថាអត់មានទេផ្សារតាមឿនមានតែផ្សារតាមឿនណាជើញទស្សនាជាមួយខ្ញុំបាទយើងមកដល់បាទណាមកដល់នៃប្រាសាទបុរាណយើងហើយបាទមានអីទេខ្ញុំបាទទៅដល់ទីណាគេថ្មសលៀងក្បិតអូថ្មសលៀងក្បិតអូនិយាយនេះយ៉ាប់ហើយដល់តែប្រាសាទនេះស្ទើរតែថ្មដូចជាថ្មសលៀងក្បិតដែរណាមើលណាស្អាតស្អាតទេទៀតមើលអត់មិនមានសេវាទេណែក្មួយឯងនឹងណែស្មាតដល់ថាមិញសួរបងនឹងក្រោមតែស្មាតតែឡើងមកលើនេះដាច់ហើយអត់មានស្មាតទេអរេស្មាតធ្វើបានល្អអូមកលើនេះមានបាទបាទអញ្ចឹងចាំមើលខ្ញុំដាក់ចុះបាទបាទអរគុណបងប្អូនណែចាំមើលខ្ញុំទេទឹកក្មួយបាទណែបងប្អូនអានបងប្អូនមកអីមកលេងលោកសានទៀតទួងបានមកដល់នេះទៀតទួងអត់បានដាច់ដាច់ជីវ៉ាបាទថតទុកជាអនុសាវរីយ៍បងប្អូនយើងមកដល់ហើយបាទថ្មធំធំល្អមែនទេបាទហើយចាថ្មហ្នឹងគេលើកមកពីណាមកបងប្អូនសិតតែងំប្រហោងចុះហឺគេលើកមកពីណាមកវ៉ាធ្ងន់មកអញ្ចឹងហ៎បាទទូប្រាសាទនឹងមានប៉ុណ្ណឹងឯងបាទតែនៅបងប្អូនជីដូនតាដូនតាយើងបាទលោកកសាងមកទុកជាអនុស្សាវរីយ៍ទុកឲ្យក្មេងជំនាន់ក្រោយបាទបានឃើញជា
ណាដៃផតាងរបស់បបពបរោះបាទដូនតាបាទខ្ញុំក៏សប្បាយចិត្តដែរបានមកដល់ទីតាំងមកដល់ប្រាសាទបាទហើយមួយស្រីស្រីនៅនេះក៏បាទអូនអូនមកស្កលសរងចុងកាលហ្នឹងហើយមកឆ្ងាយណាស់ដែរតើមែនទេបាទជម្រាបសួរណែថ្ងៃខែ7ថ្ងៃទី31ឆ្នាំ2024បាទនេះខ្មែរក្រហមបានធ្វើដំណើរមកដល់ប្រាសាទតាមន់បាទប្រាសាទតាមន់បាទនេះសូមជូនទោសសេនីយភាពបាទនៅលើទួលប្រាសាទតាមន់ជាប់ព្រំដែនថៃបាទណែបងប្អូនណែយុទ្ធជនបាទនៅបោះត្រៀមបាទយាមការពារប្រាសាទបាទណែគេបបបរោះតូនតាយើងបាទណែមានអីទេខ្ញុំបាទក្រានឲ្យជូនទស្សនីយភាពតស្រស់បំប្រងបាទស្អាតបងប្អូនបាទអ្វីដែលជាបបបរោះដូនតាលោកបានសាងទុកមកសម្រាប់អ្នកចំនួនក្រោយបាទថែរក្សាបាទនេះហើយដែលបង្ហាញថាបុព្វបុរសយើងពីសម័យមុនបាទលោកកសាងមានអីទេក្រានផ្ដិតជូនទស្សនានៃភាពជូនបងប្អូនទស្សនាអ្វីដែលខ្មែរកោមមកដល់បាទអរគុណបាទយើងមានតែប៉ុណ្្នឹងទេបាទអូខេឈរហ្នឹងមកចុចមួយចុះមកចុះបាទហើយនេះយើងមានវាសនាបានមកឡើងប្រាសាទតាមន់បាទហើយអូនឲ្យឈរនៅនឹងបងចុចប៉ោះសំណាងទីបើយើងបាត់តាមកចឹងហ៎អូបើបែបជើងល្អនឹងមកចេញមករេបាទណែនៅនឹងឯណឹងបងចុចមកប៉ោះនៅនេះព្រៃហប់បាទហប់ក្តៅយកគ្នាបាទបាទសូមជូនទស្សនីយភាពប្រាសាទបាទនៅជួរភ្នំដងរែកប្រាសាទតាមន់បាទមិញហ្នឹងយើងថតនៅប្រាសាទតាមន់បាទឡើងខ្ញុំចុះមកក្រោមបាទណែចុះមកថតទស្សនីយភាពជូនបាទបាទបាទដូចជំរាបនឹងក្នុងដំណើរថ្ងៃនេះខ្ញុំបាទបានប្រើណែអំណោយបងប្អូនដែលជួយទំនប់បំរុងខ្មែរកោហូមធ្វើដំណើរផ្លូវឆ្ងាយបាទបាទខ្ញុំប្រើប្រកាសនោះបាទសាំងឡាននិងអ្វីអ្វីនឹងមកថតជូនទស្សនីយភាពដល់បងប្អូនទស្សនាម្ល៉េះបងប្អូនម្ចាស់ទៀនសូមជូនពរដល់ម្ចាស់ទៀនដែលឧបត្ថម្ភខ្មែរកោហូមទទួលបាននៅសេចក្តីសុខចម្រុងចម្រើនបាទទៅទីណាមានសុវត្ថិភាពហើយក៏សូមថ្លែងអំណរអគុណដល់អ្នកក្រោយសូមជួយឧបត្ថម្ភដល់ខ្ញុំបាទបានធ្វើដំណើរបាទថតជូននៅទស្សនីយភាពប្លែកជូនបងប្អូនបាទនេះគឺថាឡើងទៅលើភ្នំបាទបាទសូមជើញទៅជាមួយខ្ញុំបាទបាទបាទនៅខាងលើនោះដែរយោធាបាទបងប្អូនទាហានលោកយាមកាមឡើយលោកមិនឲ្យថតណែទេបាទប៉ះពាល់ដល់បាទសុវត្ថិភាពបាទ
ម្លាយខ្ញុំបាទថតកន្លែងណាដែលអត់មានបងប្អូនបាទហ៊ានលោកណែនៅនឹងបាទកុំឲ្យមានរូបលោកកាលណាមានរូបលោកទៅក៏នេចវាយឃើញបាទក៏បន្ទោសគាត់ថាឲ្យឯកជនថតបាទបន្ទួរប្រាសាទយើងថតបានបាទប៉ុន្តែនៅទីកន្លែងដែលយាមកាមហ្នឹងយើងថតមិនបានទេបាទនៅប្រព័ន្ធខ្ញុំចាំនៅមុខឡានបាទបាទជើញហើយយើងមើលទៅក្រោយវិញបាទថតទៅបងប្អូនថតបាទអរគុណតាពង2ដោយខ្ញុំចឹងបានឡើងមកបានបាទបានធម្មតាឡើងមកមិនរួចទេបាទមិនខុសពីកាលទៅព្រះវិហារទេបាទនៅនេះទេថតជូនទស្សនីយភាពជូនបងប្អូនបាទចុះទៅវិញបាទនេះចុះទៅវិញបាទជើមិនថាទីតាមានអីទេឥឡូវចោទទៅមកនេះមានឡានដល់ណាបងអត់បាទគាត់ខ្ញុំខ្លាចដល់ចោទតាមានចោទអីគាត់អត់ថាគិញគាត់បាទគាត់ខ្លាចនឹងមានឡានជ្រុះបាទគាត់ឈប់គាត់ឈប់ថតសិលឹកមិនអត់អត់អត់ដាក់ថាគិញបាទមកពីខ្ញុំនៃ professional បងអូនអើខ្ញុំថតវីដេអូឲ្យចាំខ្ញុំបរិញ្ញានេះតាមតែ professional ឡាអរគុណជម្រាបលាអរគុណជម្រាបលាបាទThank you.
ទាននៅបងប្អូនមន្តាននៅកម្ពុជាកវ៉ាត់ប្រទេសបងកណៃសន្តិចការបងប្អូនបានចការស្បាយចការមានចការដលូងចការបាយចាំទីសន្តិចការបងអរគុណបងប្អូនបាទសូមជូនទស្សនីយភាពបាទស្អាតណាស់បាទនៅលើខ្លងភ្នំបាទណែឆ្ពោះទៅប្រាសាទតាកបីប៉ិនដល់ឃើញទេសភាពនេះស្អាតមែនទែនបាទថតជូនបងប្អូនបាទថតជូនដល់ម្ចាស់ទៀនដែលឧបត្ថម្ភដល់ខ្មែរកោហមខ្ញុំបាទបាទបានធ្វើដំណើរមកដល់ប្រាសាទមិតមន់ប្រាសាទទៅប្រាសាទតាកបីបាទបាទថ្ងៃនេះយើងចំណាយមួយថ្ងៃបាទអរគុណដល់បងប្អូនឧបត្ថម្ភដល់ YouTube ខ្មែរកោហមបាទបានប្រាក់ឧបត្ថម្ភបងប្អូនឯងដែលខ្ញុំមានលទ្ធភាពបាទដែលថតទស្សនីយភាពជូនបងប្អូនបាទអរគុណថតតិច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 បាទស្អាតណាស់